អីនោះខ្ញុំដឹងដែរនឹងអូមានអារម្មណ៍ថាល្ងាអូអូក្តៅខ្លួនខ្លាំងណាស់នេះចាំតិចណាអូមទៅរកថ្នាំឯលេគឺខ្លាំងណាស់ឈឺពូអូយអត់ទេពូតិចតិចខ្លាំងណាស់មែនខិតខិតចុះខំតិចក៏ពូមិនដែរតិចតិចពូតិចតិចហើយនាំនេះធ្វើអីនោះហ៎ខ្ញុំនៅកដោអាមីតាហើយកដោឲ្យបដិជិតកូនគេអញ្ចឹងឯងដឹងធ្វើអីគេខ្លាំងងោទេមួយនោះអឺនោះនោះខាងឆ្វេងឆ្វេងឆ្វេងតិចស្រាប់ហើយអឺតាំងណាអូស្រួលអមីតាចានមិនសោះពីមកលៀងហើយមកឡើងមកអូប្រញាប់លៀងអីឥឡូវចាំតិចទៀតទៅមកនេះតាខាងក្រោយមកកូនតាខាងក្រោយនេះស្អិតខ្លាំងណាស់នេះមកជួបខាងក្រោយនេះចេញមកនេះអូកំអាជូតទាំងព្រឹកទៅចាំជូតអានេះជំភិតមីតាកាអាដល់បើសិនវាយកហាលទៅអូតិចទៀតចាំហាលឥឡូវមានតាន់មានថ្ងៃអីទៅតិចទៀតចាំហាលអឺយេតាពូបាទតាទេមានទៅឥឡូវណាពួកឯងមកយកពីយកពួកឯងកាប់បានទៅផ្ទះវិញឯងពួកឯងមានផ្ទះពួកឯងតែតែមានហើយប៉ុណ្ណោះវិញគ្មានមនុស្សនៅនេះទៅបានតាជួយគក់ច្បាច់អីឲ្យចង់គក់ច្បាច់ទៅកន្លែងម៉ាសាពូគ្មាននេះអ្នកធ្វើការផ្ទះទេគ្មានមែនអ្នកខាងគក់ខាងច្បាច់ទេអូហ្មិចនឹងជួយផងបាននេះគ្នាការងារ100មុខឲ្យគ្នាមកគក់មកច្បាច់ពូទៀតនេះពេកឯនេះចាំពឹងពាក់ផងប្រើម្បាននេះគេអាចមានសិទ្ធប្រើអីចាគ្នាតែម្នាក់ឯងបំរើម៉ែផងបំរើខ្ញុំផងហើយឥឡូវមកផងឲ្យពួកឯងទៀតពួកឯងនឹងគៀតពីនឹងពីថ្ងៃតទៅផ្ទះវិញទៀតអញមកលេងបងអញហ្នឹងណាជិះលេងក៏លេងមកផ្ទះមានសោះហ្នឹងក៏នេះតាទៅបានហើយដាំបាយអូនេះប្រើគ្នាចឹងចង់ម៉ាសាទឹកឡើងក៏ជប់នេះតាថៃនោះខ្ញុំដឹងដែរនឹងអូមានអារម្មណ៍ថាល្ងាអូអូក្តៅខ្លួនខ្លាំងណាស់នេះចាំតិចណាអូនទៅរកថ្នាំមីលេចាហើយអាវិតាឈឺហើយមកយកមកយកចាំមកឲ្យតែ2ទៅ3មែនហាឡើងទៅមើលអាវិតានៅលើវិតាឈឺអីអូយអត់ដឹងទេក្តៅខ្លួនខ្លាំងណាឥឡូវរកអ្នកទៅទិញថ្នាំតោះខ្ញុំអូយមិនបានទៅទិញថ្នាំក៏ទៅទាំង2ដែរណាឥឡូវអ្នកណាអ្នកទៅខ្ញុំអ្នកទៅហ្នឹងហើយបើឯងទៅទៅចាំខ្ញុំឡើងទៅមើលអាវិតាអីអត់ទេអាអូនឯងទៅពូឡើងទៅមើលអាវិតាវិញបើឯងទៅទៅអើយនៅបានហើយបានហើយឥឡូវខ្ញុំសួរម្ដងទៀតអ្នកណាអ្នកនៅហាខ្ញុំអើយបានក៏ចឹងទៅនៅទាំងពីរអ្នកហ្នឹងហ្មងទៅទុកខ្ញុំទៅទិញវិញហេពូខ្ញុំចូលមុនហេពូចូលមុនខ្ញុំចូលមុនវិញពូចូលមុនពូមនុស្សចាស់ឥឡូវបែរចុះ5នាទីឥឡូវ3នាទីឥឡូវបើចូល2នាទីទៅថៃអត់ទេ2នាទីគ្នានៅក្មេងប្អើលគ្នាអើយអញចាស់អញចេះមើលចេះមើលជាងឥឡូវចាំ3នាទីរាប់ពូជឿខ្លាំងឈឺពូអូយអត់ទេពូតិចតិចខ្លាំងហ្នឹងមែនខិតខិតចុះខំតិចក៏ពូមិនដែរតិចតិចពូតិចតិចឈឺខ្លាំងណាស់ឈឺឈឺចុះតាមងប៉ណ្ណឹងណាហើយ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 វាធំសោយមែនតែជំដងអូចុះអត់ដឹងចុះក្នុងខ្ញុំចូលហើយអូចុះប្រៃនៅណាចុះប្រៃនៅក្នុងអូចុះមិនខ្ញុំចូលទៅពីរនាក់អត់ទេពួកខ្ញុំចូលម្ដងម្នាក់អីខ្ញុំចូលម្ដងម្នាក់អូចុះប្រៃចូលយូរចុះយូរហើយមកចុះអីហើយនាំនេះធ្វើអីនោះហ៎ខ្ញុំនៅកដោអាវិតាហើយកដោឲ្យបដិជិតកូនគេអញ្ចឹងហើយដឹងធ្វើអីគេខ្លះអេម៉ានិយាយអីហ្នឹងដំបូងខ្ញុំអង្គុយកដោទេដល់ពេលយូរទៅល្ងួយដេកពេកដេកកដោហ្មងចាំបាច់ម៉ាទេអញហើយ
មាញ់នឹងធ្វើអីគេខ្លះថៃពូគ្នាជឿតេតេខ្ញុំមិនធ្វើអីចូលទៅរាប់ម៉ោងចូលទៅដល់ឃើញដេកស្ទឹមគ្នាទៀតដបអង្គុយកដដល់ពេលហើយងក់ទៅក៏ដេកកដទៅទៅធ្វើអីគេហើយបងខ្ញុំជិះគិតទៅខ្ញុំជិះធ្វើអីធ្វើអីយូរហើយអាវីតានៅផ្ទះខ្ញុំបំរើផ្ទះខ្ញុំរាប់ខែហ៎អាណាដឹងនៅតែ2នាក់ពេលម៉ែវាមិននៅអីគាត់តែពួកឯងទៅចំណាស់ហ្នឹងអព្រមយកប្រពន្ធយកអីអត់ឃើញស្រីក្មេងមិនបានខ្វេចេះថាពូកាហ្វេហូបអីនេះឆ្ងាញ់មែនអាហ្នឹងកាហ្វេពួកឯងហូបបងថ្ងៃមែនកាហ្វេសុខភាពហ៎ចឹងពេលហូបទៅអូអារម្មណ៍ល្អណាស់ចឹងអាហ្នឹងជួយអីទៀតពូកាត់បន្ថយជាតិខ្លាញ់ហើយនិយាយពីបាត់ជើងវិញស្រួលជាពិសេសទៀតគេងលក់ស្រួលណាស់គេបានហ្មងហ៎គេបានហ្មងខ្ញុំចង់ទិញញ៉ាំដែរពូចង់និយាយថាទិញតាមណាតាក់ទងទិញមកតាក់ទងទិញតាមណានេះបងឯងមើលចូល Facebook នេះអើចូល Facebook ដាក់ Hara Cambodia ទៅ Hara Cambodia អូនេះហើយ TikTok TikTok ដូចគ្នា Hara Cambodia ដែរអូយអរគុណឯងពូណាអង្គុយឆ្ងាញ់